បាទជំរាបសួរបងប្អូនទស្សនិកជនជាទីគោរពបាទស្វាគមន៍មកកាន់កម្មវិធីផ្សាយផ្ទាល់បាទកម្មវិធីក្តីសម័យខ្ញុំដែលមានចាក់ផ្សាយជារៀងរាល់ថ្ងៃសុក្របាទម៉ោង4ទៅម៉ោង5ល្ងាចបាទហើយជារៀងរាល់សប្តាហ៍គឺទាំងអស់គ្នាបានជួបជាមួយវាគ្មិនផ្សេងផ្សេងជាច្រើនមកចូលរួមនៅក្នុងកម្មវិធីប្រចាំសប្តាហ៍នេះដល់ឡាយដែលសារសប្តាហ៍នេះជាសប្តាហ៍ជប់សម្រាប់អញ្ចឹងទេមានតែខ្ញុំម្នាក់ឯងទេមកចូលរួមជាមួយអ្នកទាំងអស់គ្នាពិភាក្សាទៅលើប្រធានបទប្រចាំសប្តាហ៍ទាំងអស់គ្នាមានជាមតិកែតម្រូវមានជាយោបល់មានជាសំណូមពរអាចផ្ញើមកកាន់កម្មវិធីបានយើងខ្ញុំនឹងព្យាយាមធ្វើយ៉ាងម៉េចកែតម្រូវអភិវឌ្ឍកម្មវិធីក្តីសម័យខ្ញុំនេះឲ្យកាន់តែប្រសើរឡើងពីមួយសប្តាហ៍ទៅមួយសប្តាហ៍បាទមកដល់ថ្ងៃសុក្រនេះតោះគ្នាប្រហែលជាបានដើរលេងទៅកន្លែងជ្រោនកន្លែងហើយពួកឯងឈប់ច្រើនថ្ងៃហើយអញ្ចឹងទេបានដើរលេងទៅណាខ្លះហើយបាទសូមខមមិនម្នាក់មួយមើលតើបានដើរលេងទៅដល់ទីកន្លែងណាខ្លះហើយហើយបានរៀនសូត្រអីខ្លះពីកន្លែងដែលយើងបានដើរទៅបាទមិនមែនទៅតែដើរលេងទេណាទៅដើរមើលផងអញ្ចឹងទេបើអ្នកខែទេអាចមកអំពេញមកបើអ្នកអំពេញយើងទៅខែទៅដើម្បីយើងស្វែងយល់ថាតើមានអ្វីខ្លះដែលកំពុងកើតឡើងនៅទីនោះខ្ញុំបានទៅតកែវហើយអញ្ចឹងទេឃើញសក្តានុពលរបស់ខេត្តតកែវឃើញមុខរបរជាច្រើនដែលកំពុងកើតឡើងនៅខេត្តតកែវហើយក៏កំពុងតែឃើញមុខរបរជាច្រើនអត់ទាន់មាននៅខេត្តតកែវទេហើយអញ្ចឹងទេអ្នកខេត្តផ្សេងខ្ញុំលើទីហោដូចជាបងប្អូនដែលនៅកំពង់សោមអញ្ចឹងអាចទៅមើលសៀមរាបទៅអ្នកសៀមរាបគួរមកមើលកំពង់សោមមកឥឡូវមកមើលកំពង់សោមបងប្អូនឃើញអាគារខ្ពស់ខ្ពស់ច្រើនណាបាទឃើញអាគារខ្ពស់ខ្ពស់ច្រើនណាឃើញអ្នករស់ស៊ីច្រើនណានៅទីនោះបាទហើយតោះនេះទៅឃើញបាទតោះនេះប្រហែលជាឃើញបងប្អូនជនជាតិចិនច្រើននៅទីនោះតើយើងមានឱកាសអ្វីខ្លះដើម្បីអាចរស់ស៊ីជាមួយនឹងគាត់បានមែនទេអញ្ចឹងទេបាទអ្នកសៀមរាបនាំគ្នាមកមើលកំពង់សោមមកអ្នកកំពង់សោមទៅមើលសៀមរាបអ្នកកំពង់ធំទៅមើលប៉ោយប៉ែតណាអីកុំភ្លេចទៅមើលមណ្ឌលគិរីផងតោះនេះទៅមើលមណ្ឌលគិរីតោះនេះឃើញចកាចាប់ដើមកើតឡើងមែនទេបាទហើយអញ្ចឹងអ្នកនៅមណ្ឌលគិរីដែលកំពង់តែនៅមណ្ឌលគិរីហ្នឹងប្រាប់គ្នាយើងខ្លះមើលថាតើមានអ្វីដែលគ្នាយើងអ្នកនៅម្ពឹងគួរនាំគ្នាទៅមើលមានចកាអីពិសេសទេមានកន្លែងចំកោទេមណ្ឌលគិរីមានកន្លែងចំកោទេបាទបើសិនបើមានអាចសូមមេត្តាតម្លាក់ខមមិននៅក្នុងខមមិនម្នាក់មួយមកដើម្បីគ្នាយើងផ្សេងទៀតប្រហែលជាចង់ទៅមើលដែរអ្នកព្រះវិហារអ្នកស្ទឹងត្រែងតើមានអ្វីពិសេសដែលគ្នាយើងអាចនៅម្ពឹងនៅបាត់ដំបងនៅអីនាំគ្នាទៅមើលឲ្យច្រើនបាទអញ្ចឹងទេការឈប់សម្រាកមួយសប្តាហ៍ពេញនេះគឺជាឱកាសធំមែនទែនសម្រាប់បងប្អូនដែលអត់ទាន់មានមុខរបរមែនទេអត់ទាន់មានមុខរបរទេជាពេលវេលាដែលយើងអាចចេញដើរបានមួយអាទិត្យពេញដែលយើងសម្រាកពីការងារនៅពេលដែលយើងកំពុងធ្វើការងារយើងប្រហែលជារកពេលសម្រាកដើម្បីធ្វើដំណើរទៅឆ្ងាយឆ្ងាយអត់រួចទេមែនទេសម្រាកអត់រួចទេប៉ុន្តែនៅពេលដែលយើងមានពេលឱកាសឈប់អញ្ចេះតោះគ្នាកុំនៅផ្ទះបាទកុំនាំគ្នានៅផ្ទះតោះគ្នាត្រូវតែនាំគ្នាដើរ
ប៉ុន្តែមិនមែនដើរដើម្បីតែកំសាន្តទេកំសាន្តផងហើយដើរមើលផងទៅតោះនេះកំសាន្តផងដើរមើលឱកាសផងទៅវាជារឿងមួយប្រសើរមែនទេវាជាជាងយើងគ្រាន់តែដើរកំសាន្តញ៉ាំកំសាន្តញ៉ាំកំសាន្តញ៉ាំហើយទាំងអស់នេះអាចបានសង្កេតបើទាំងអស់នេះដើរមើលទាំងអស់នេះសង្កេតអញ្ចឹងអឺខ្ញុំឃើញនៅតកែវមានអាជីវកម្មលិចលិចធ្លោបាទដូចជាបកងវិញណាបាទតើនៅសៀមរាបមានអីតើនៅស្ទឹងត្រែងមានអីតើនៅកាចេះមានអីហើយដល់ពេលយើងដើរអញ្ចឹងទៅមួយអាទិត្យហ្នឹងតោះនេះដើរមកវិញតោះនេះអាចអង្គុយហើយមើលវីដេអូខ្ញុំបន្ថែមទៅបាទមើលមុខមើលវីដេអូរើសមុខរបរអញ្ចឹងដល់ពេលតោះនេះចាប់ដើមរើសមុខរបរហើយតោះនេះបានដើរមើលផ្ទាល់មិនឃើញថាតើឱកាសដែលយើងអាចចេញរស់ស៊ីបាននៅទីណាឃើញទេតើយើងគួរចាប់ដើមពីណាទៅនេះអាហ្នឹងគឺជាអ្វីដែលតោះនេះគួរនាំគ្នាពិចារណានៅក្នុងការចាប់ផ្ដើមហើយចឹងទេនៅសល់3ថ្ងៃទៀតដែរតាបាទណា2ថ្ងៃនេះទៅយើងចូលធ្វើការវិញនៅថ្ងៃច័ន្ទអញ្ចឹងនៅសល់3ថ្ងៃទៀត3ថ្ងៃនេះនាំគ្នាដើរនាំគ្នាមើលយើងចេញទៅក្រៅប្រទេសអត់បានទេអឺពិបាកធ្វើដំណើរអញ្ចឹងធ្វើដំណើរនៅក្នុងស្រុកមើលតំបន់ណាហើយនាំគ្នាថែរក្សាសុខភាពបាទថែរក្សាអនាម័យរបស់ខ្លួនឯងផងជៀសវាងកុំឲ្យមានការឆ្លងបាទអញ្ចឹងទេនាំគ្នាដាក់ម៉ាស់ទៅផងបាទធ្វើដំណើរនាំគ្នាដាក់ម៉ាស់ទៅផងហើយអញ្ចឹងក្រៅពីបានការធ្វើដំណើរការដើរមើលឱកាសតើតើអ្នកគ្នាបានអានសៀវភៅខ្លះទេជាពេលវេលាដែលត្រូវអានសៀវភៅបំផុតបាទជាពេលវេលាដែលទាំងអស់គ្នាគួរតែនាំគ្នាអានសៀវភៅឲ្យបានច្រើននៅក្នុងពេលនេះយ៉ាហោចណាស់ក៏មកក្បាលដែរបាទខ្ញុំបានត្រៀមមែនទែនចង់អានឲ្យបាន2ក្បាលបំដឹងជាអានបានអត់ទេប៉ុន្តែកំពុងតែអានបាទចប់កម្មវិធីនេះទៅគឺអានណាចប់កម្មវិធីគឺអានហើយទោះបីជាត្រូវធ្វើដំណើរទៅកន្លែងតំបន់ផ្សេងផ្សេងដោយអ្នកទាំងអស់គ្នាដែរខ្ញុំកាន់សៀវភៅទៅតាមខ្លួនអីហ៎ហើយចឹងតោះនេះរើសសភៅណាដែលយើងនេះកំពុងតែកាលពីសប្តាហ៍មុនជួបបញ្ហាអីខ្លះខែមុនជួបបញ្ហាអីខ្លះនៅក្នុងអាជីវកម្មខ្លួនឯងជួបបញ្ហាអីខ្លះតោះគ្នាយកបញ្ហាហ្នឹងទៅរកដំណោះស្រាយនេះទៅរកដំណោះស្រាយហើយដំណោះស្រាយមាននៅក្នុងសភៅបាទដំណោះស្រាយមាននៅក្នុងសភៅអញ្ចឹងកុំឲ្យការរស់ស៊ីដែលខ្លួនឯងកំពុងតែជួបប្រទេសហ្នឹងអត់មានដំណោះស្រាយនេះអត់មានដំណោះស្រាយអត់ទេអត់អញ្ចឹងទេអញ្ចឹងត្រូវអស់គ្នាត្រូវតែមានដំណោះស្រាយសម្រាប់អាជីវកម្មខ្លួនឯងពេលវេលាដែលឈប់នេះនៅសល់3ថ្ងៃទៀតដែរបាទ3ថ្ងៃហ្នឹងអានឲ្យបានមួយក្បាលមើលណែតោះនេះអាចអានបានបាទអានឲ្យបានមួយក្បាលមកហើយអញ្ចឹងទេចំណាយពេលអានសៀវភៅពួយពេលវេលាដែលយើងអាចបានកំណត់ល្អល្អច្រើននៅពេលយើងអាទិត្យក្រោយចាប់ផ្ដើមអឺចូលធ្វើការវិញគឺយើងមានគំនិតដែលរឹងមាំដើម្បីយកទៅដោះស្រាយបញ្ហាដែលយើងប្រឈមនៅក្នុងអាជីវកម្មឃើញហ៎នេះគឺជាអ្វីដែលយើងអាចធ្វើបានណាហើយមែនតើបាទសភៅមានច្រើនប្រភេទសភៅមានច្រើនប្រភេទមែនតើអឺខ្ញុំលើកស្ទួយបងប្អូនដែលកំពុងតែចាប់មុខរបរកសិកម្មសិប្បកម្មស្អីផ្សេងផ្សេងហ្នឹងបដោតលើបច្ចេកទេសដល់នេះត្រូវតែមានបច្ចេកទេសមួយជាជំនាញគោលបើសិនបើយើងមិនចេះទេយើងអាចឲ្យដៃគូគាត់ស្រាវជ្រាវទៅហើយអញ្ចឹងទេតោះនេះយកជំនាញបច្ចេកទេសមួយចកលហើយ
ក្រៅពីហ្នឹងគឺទាំងអស់គ្នាអានក្បួនរស៊ីផ្សេងផ្សេងបាទយុទ្ធសាស្ត្រកូកាតិចនិចនៅអាតិចតិចតិចហ្នឹងវាធ្វើឲ្យអាជំនាញរស៊ីយើងវាកើនមែនទេជំនាញរស៊ីយើងវាកើនអញ្ចឹងកុំភ្លេចសុំមេត្តានាំនេះអានសភៅផងបាទសភៅអីក៏ដោយទាំងអស់គ្នាអានឲ្យចំជាមួយនឹងតម្រូវការរបស់ខ្លួនឯងណានៅពេលហ្នឹងខ្ញុំជឿថាការឈប់សម្រាកសប្តាហ៍នេះគឺទាំងអស់គ្នាបានធ្វើយ៉ាងល្អបំផុតសម្រាប់ខ្លួនឯងត្រៀមចូលធ្វើការវិញគឺទាំងអស់គ្នាពេញដោយកម្លាំងកុំដើរលេងរហូតដល់បាក់ស្បាតណាកុំនាំគ្នាដើររហូតដល់បាក់ស្បាតអត់ទេជាពេលវេលាដែលយើងត្រូវពង្រឹងកម្លាំងខ្លួនឯងពង្រឹងកម្លាំងខ្លួនឯងដើម្បីចូលមកវិញគឺយើងដឹងថាតើគួរធ្វើអីនៅក្នុងអាជីវកម្មខ្លួនឯងលក់បែបណាមានយុទ្ធសាស្ត្រលក់នៅចេះគ្រប់គ្រងការលក់នៅហ៎ហ្នឹងហើយជំនាញបច្ចេកទេសយើងរៀនដល់ណាហើយអភិវឌ្ឍដល់ណាហើយមានឯកសារអីខ្លះហើយប្រមូលវាមកអស់មកអានឲ្យច្រើននៅពេលឈប់សម្រាកបាទហើយសំណួរទី3ដែលខ្ញុំចង់សួរទៅអ្នកទាំងអស់គ្នារើសគោលដៅហើយនៅមែនទេពេលវេលាដែលយើងឈប់ពីការងារនេះជាពេលវេលាដែលយើងអាចអង្គុយសម័យស្រួលមែនទេជុំកាលការសម័យក្តីសម័យយើងអត់ចេញទេដោយសារហេតុអីមួយថ្ងៃមួយថ្ងៃវល់វល់ទៅជាមួយនឹងការងារហ្នឹងហៅទៅពេលដកពេលគ្មានឲ្យធ្វើម៉េចឲ្យសម័យចេញអត់ទេបើគោះក្បាលយើងហត់ពេកគឺសម័យអត់ចេញទេអញ្ចឹងជាទូទៅគេសម័យនៅក្នុងបន្ទប់ទឹកបាទនៅពេលទាំងអស់គ្នាមុខទឹកហើយខ្ញុំជាទូទៅនៅពេលធ្វើដំណើរតាមខេត្តអញ្ចឹងមានអ្នកបើកឡានអញ្ចឹងហើយខ្ញុំអត់បើកឡានទេខ្ញុំអង្គុយអញ្ចឹងទៅឃើញញ៉ាំមកមកបាទនៅពេលធ្វើដំណើរតាមឡានដោយសារយើងវាអត់ធ្វើអីអត់ធ្វើអីខួរក្បាលយើងវាសម្រាកខួរក្បាលសម្រាកយើងរៀនសម័យទៅចេញមកអាក្តីសម័យហ្នឹងវាចេញមកគោលដៅវាចេញមកគំនិតថ្មីថ្មីក៏ចេញមកដែរហើយនៅអញ្ចឹងបានសំណួរទី3នេះសំខាន់តើបានរើសគោលដៅសម្រាប់ខ្លួនឯងនៅនេះហើយអញ្ចឹងគោលដៅអ្នកដែលអត់ទាន់មានគោលដៅជីវិតទេដែលខ្ញុំហៅថាជាក្តីសម័យតោះគ្នាអត់ទាន់មានគោលដៅជីវិតទេជាពេលវេលាដែលយើងត្រូវរើសអញ្ចឹងទេសម័យទៅពេលជិះឡានទៅតាមខេត្តហ្នឹងសម័យទៅណាពេលដែលងូតទឹកសម័យទៅពេលហ្នឹងគឺជាពេលដែលយើងសម្រាកយើងអត់ធ្វើពីការងារទេអញ្ចឹងឱកាសដែលយើងគិតគំនិតល្អល្អចេញវាមានច្រើនហើយនៅឱកាសដែលគិតគំនិតល្អល្អចេញគឺមានច្រើនមែនតើបាទហើយអញ្ចឹងទេបាទសង្ឃឹមតើអ្នកនអាចនឹងរកគោលដៅឃើញនៅពេលថ្ងៃដែលយើងឈប់សម្រាកណាណាបាទហើយអ្នកដែលមានគោលដៅហើយបាទជួយខមមិនម្នាក់មួយម្នាក់មួយមើលមានគោលដៅអីខ្លះដែរបាទបាទអរគុណច្រើនបាទអញ្ចឹងបន្ទាប់បាទកម្មវិធីបន្ទាប់ខ្ញុំនឹងបង្ហាញទាំងអស់គ្នានៅដំបូងមានល្អល្អទាំង10ពីបុគ្គលជោគជ័យទាំង10រូបបាទដោយសារជាអាទិត្យឈប់សម្រាកអញ្ចឹងកម្មវិធីក្តីសម័យខ្ញុំនៅសប្តាហ៍នេះខ្ញុំនឹងប្រមូលគំនិតល្អល្អទាំង10បាទហើយសួរថាគំនិតទាំងអស់ហ្នឹងបានមកពីណាគឺបានមកពីខ្ញុំធ្វើវីដេអូប្រចាំសប្តាហ៍ជូនអ្នកទាំងអស់គ្នាពីគំនិតល្អល្អរបស់បុគ្គលម្នាក់មួយម្នាក់មួយម្នាក់មួយបាទទាំងអ្នកក្នុងស្រុកទាំងអ្នកក្រៅស្រុកហើយធ្វើទៅមិនឃើញថាជុំគំនិតរបស់ពួកគាត់ល្អល្អមែនទែនពួកគាត់មានគំនិតដែលល្អល្អមែនទែនហើយថ្ងៃនេះខ្ញុំរើសអាល្អបំផុតសម្រាប់អ្នកទាំងអស់គ្នាណាជារៀងរាល់សប្តាហ៍តោះគ្នាបានមើលហើយបាទពី
ដំបូងមានល្អបំផុតរបស់ Elon Musk របស់លោកអញ្ញាមុងឧទ្ធីរបស់ Bill Gates របស់Lee Kuan Yew របស់លោកអញ្ញាគួយមីងលីរបស់ Steve Jobs របស់អីចឹងហ្នឹងបាទអត់ទៅគ្នាបានមើលម្ដង10ម្ដង10ប៉ុន្តែថ្ងៃនេះខ្ញុំរើសយកតែមួយមួយទេរើសយកតែមួយមួយអញ្ចឹងសង្ឃឹមថាវីដេអូថ្ងៃនេះជាវីដេអូពិសេសមួយសម្រាប់អ្នកទាំងអស់គ្នាដែលកំពុងតែសម្រាប់នាឱកាសជប់សម្រាប់ពេញមួយសប្ដាហ៍អញ្ចឹងនាំគ្នាស្ដាប់បាទនាំគ្នាស្ដាប់ហើយសូមមេត្តាចងចាំរៀនយកដំបូន្មានរបស់បុគ្គលជោគជ័យទាំង10ហ្នឹងយកទៅវិភាគបន្ថែមយកទៅវិភាគបន្ថែមស្ដាប់ហើយយកទៅវិភាគបន្ថែមហើយវិភាគហើយតើអស់គ្នាត្រូវគិតថាតើដំបូងមានមួយណាដែលយើងអាចយកទៅប្រើបាននេះហ៎បាទត្រូវតែគិតផងហើយយកទៅប្រើឲ្យច្រើនយកទៅសាក់ទៅបើថាសាក់ហើយវាមិនអស់លុយផងហេតុអីតើអស់គ្នានៅខ្លាចមិនសាក់មែនទេដឹងត្រូវតែយកគំនិតជាទស្សនៈជាដំបូងមានទាំងនេះយកទៅសាក់ផងបាទពេលឈប់សម្រាកនេះគឺជាពេលដែលទាំងអស់គ្នាគួរនាំគ្នាស្ដាប់ដំបូន្មានអញ្ចឹងៗឲ្យច្រើនវាជាលក្ខណៈទស្សនវិជ្ជាវាជាលក្ខណៈគេបង្ហាញពីគំនិតហ្នឹងដំបូន្មានមួយមួយវាបង្កប់នៅគំនិតហើយខ្ញុំជាយឹមរើសគំនិតដែលទាំងអស់គ្នាអត់សូវដែរបានស្ដាប់ទេអត់សូវដែរបានស្ដាប់ទេយកគំនិតហ្នឹងយកមកដាក់ចូលក្នុងខ្លួនមកអាគំនិតនឹងវានឹងរុញច្រានយើងឲ្យចេញទៅជាសកម្មភាពរុញច្រានយើងបាទគំនិតនឹងចូលទៅវងតាមខួរក្បាលចូលដល់បេះដូងបន្ទាប់មកវាចេញទៅជាសកម្មភាពហើយអញ្ចឹងបានដំបូងមានដែលពួកគាត់ដែលធ្លាប់ប្រាជ័យធ្លាប់លំបាកច្រើនហើយគាត់ជោគជ័យនឹងដំបូងមានរបស់គាត់គឺមានតម្លៃខ្លាំងណាស់ប៉ុន្តែបើទាំងអស់គ្នាអត់យកទៅប្រើទេគេហៅថាដំបូងមានអត់ប្រយោជន៍ដំបូងមានដែលខ្ញុំគិតថាវាមានតម្លៃបំផុតហ្នឹងណាបាទខ្ញុំរើសមកហើយតើអស់គ្នាមាន10អញ្ចឹងតិចទៀតខ្ញុំនឹងធ្វើការបកស្រាយលម្អិតថាតើ10ហ្នឹងមានអីគេខ្លះណាខ្ញុំនឹងបកស្រាយអ្នកទាំងអស់គ្នាថាតើ10ហ្នឹងមានអីគេខ្លះប៉ុន្តែគ្រាន់តែថាចង់ទាញទាំងអស់គ្នាថាដំបូងមានទាំង10នេះគឺជាដំបូងមានដែលមានតម្លៃបំផុតរបស់បុគ្គលជោគជ័យទាំង10រូបអញ្ចឹងខ្ញុំស្រង់មកមាន Elon Musk មានលោកញ៉ាមុងធីមាន Bill Gates មាន Lee Kuan Yew មានលោកញ៉ាគួយមីងលីមាន Steve Jobs មាន Mark Zuckerberg មាន Robert Kiyosaki មាន Chang Sin មាន Jack Ma ចុងក្រោយចុងចម្រុះតែម្ដងតើខ្មែរទាំងអាស៊ីទាំងអឺរ៉ុបហ្នឹងចម្រុះចូលគ្នាហ្មងហើយចឹងទេគំនិតដែលពួកគាត់បានលើកឡើងនេះគឺខ្ញុំស្ដាប់ច្រើនបាទតោះនេះខ្ញុំស្ដាប់រាប់ម៉ោងបាទមួយខ្ញុំស្ដាប់រាប់ម៉ោងអញ្ចឹងខ្ញុំបានសង្ខេបយកមកខ្លីដើម្បីទាំងអស់គ្នាស្ដាប់ទៅយកអាគំនិតទាំងអស់ហ្នឹងយកទៅអនុវត្តបាទហើយចឹងទេនាំគ្នាស្ដាប់ដំបូងមានហើយហើយទៅពេលចូលធ្វើការវិញបញ្ចេញដំបូងមានហ្នឹងទៅតាមដៃទៅតាមជើងដំបូងមានដែលទាំងអស់គ្នាបានស្ដាប់ហើយបញ្ចេញវាទៅតាមដៃតាមជើងទៅទៅជាសកម្មភាពនេះហ៎បាទនេះហើយគឺជាអ្វីដែលខ្ញុំគិតថាជាដំបូងមានដែលមានប្រយោជន៍វាមានតម្លៃនៅពេលទាំងអស់គ្នាយកដំបូងមានទាំងអស់នោះយកទៅប្រើហើយបើទាំងអស់គ្នាស្ដាប់ខ្ញុំហើយអត់យកទៅប្រើទេគេហៅថាដំបូងមានអត់ប្រយោជន៍ណ៎ណាដំបូងមានអត់ប្រយោជន៍អញ្ចឹង
នៅពេលឈប់សម្រាកនេះជាពេលដែលបងប្អូនដើរមើលអាកាសខ្ញុំបានសួរអ្នកទាំងអស់គ្នាហើយទី2គឺជាពេលវេលាដែលទាំងអស់គ្នាត្រូវស្ដាប់ដំបូន្មានដែលមានតម្លៃបំផុតឲ្យច្រើនហើយទី3ខ្ញុំមាន3ខដែលចង់ផ្ដាំទៅអ្នកទាំងអស់គ្នាក្រោយពីធ្វើពីបុគ្គលជោគជ័យច្រើនខ្ញុំមើលឃើញបុគ្គលដែលអត់ជោគជ័យបាទបុគ្គលដែលនៅកំពុងតែខ្វះជោគជ័យបាទគ្នាយើងសួរថាជោគជ័យហ្នឹងគឺអីគេគឺខ្លួនឯងផ្លាស់ប្ដូរបាទខ្លួនឯងប្រកែកជាងមុនជំនាញប្រកែកជាងមុនចំណូលកើនជាងមុនអញ្ចឹងណាយីហោកើនជាងមុនអាជីវកម្មធំជាងមុនបាទនឹងទាំងអស់ហ្នឹងហើយដែលយើងហៅថាជោគជ័យហ្នឹងបាទអឺមានអ្នកខ្លះក៏ដើរអត់ចេញទេបាទចេញរស់ស៊ីក៏អត់កើតធ្វើការក៏ប្រាក់ខែនៅតិចដោយសារហេតុអីគឺគាត់មាន3ខនៅក្នុងខ្លួន3ខមែន3ខអឺ3ខកំប៉ុងណាមែនទេណាគឺ3ខ3ខខទី1គឺខ្ជិលខទី2គឺខ្លាចខទី3គឺខ្មាស់គ្នាយើងមាន3ខនឹងនៅក្នុងខ្លួនហើយ3ខនឹងគឺជាមេរោគបាទមែន3ខទេ3ខនឹងគឺមេរោគហើយគាត់ញ៉ាំរាល់ថ្ងៃបាទមានគ្នាយើងញ៉ាំរាល់ថ្ងៃញ៉ាំអីគេនេះដូចពេលឈប់សម្រាកអញ្ចឹងអ្នកខ្លះដេកអត់មានធ្វើអីដេកអត់មានធ្វើអីអាខទី1ពុកញ៉ាំហើយគឺខ្ជិលដេកផឹកហ្នឹងហ่ะហើយមើលតែកម្មវិធីដែលខ្ញុំហៅថាកំសាន្តអារម្មណ៍តោះនេះកំសាន្តអារម្មណ៍ច្រើនពេកអត់ល្អទេវាធ្វើឲ្យខួរក្បាលយើងទន់បើអញ្ចឹងវាខួរក្បាលយើងតរឹងមាំតោះនេះមើលយើងទៅហាត់ប្រាណហ៎ឃើញធ្វើម៉េចឲ្យការហាត់ប្រាណយើងវារឹងមាំធ្វើម៉េចវាតទៅអ្នកនឈឺចាប់តដៃនឹងវាឈឺបើសាច់ដុំវាឡើងហើយបើតអ្នកនំគ្នាកំសាន្តអារម្មណ៍អញ្ចឹងខួរក្បាលយើងទន់ទៅទន់ទៅអញ្ចឹងសម្រាប់អ្នកខ្ជិលខួរក្បាលគាត់អត់ដូចចម្រើនទេបាទតោះនេះឃើញនៅខទី1គឺខ្ជិលបាទអញ្ចឹងថ្ងៃឈប់សម្រាកมันគួរខ្ជិលទេមិនខ្ជិលខ្ជិលទេចាញ់ជាសកម្មភាពដើរមើលអាកាសហីអានសភៅពង្រឹងការគិតហ្នឹងរស់ក្តីសម័យឲ្យឃើញនេះសុទ្ធតែជាសកម្មភាពដែលយើងត្រូវធ្វើគឺមិនមែនខ្ជិលទេមើលតែទូទាស់មើលតែកម្មវិធីដែលធ្វើឲ្យខ្លួនឯងយូរទៅទន់ទៅអញ្ចឹងបាទហើយអញ្ចឹងអត់ទេត្រូវតែរើសកម្មវិធីដែលទាំងអស់គ្នាមើលណាហើយអត់ពើតពីញ៉ាំពើតពីផឹកទេអត់ទេកុំខ្ជិលអញ្ចឹងខទី2គឺខ្លាចខទី2គឺខ្លាចអញ្ចឹងទេតើអស់នេះជួបមួយខទី2គឺអត់ហ៊ានចេញធ្វើអីទេហើយថ្ងៃនៅផ្ទះហើយបើថាទៅធ្វើការវិញនៅតែក្នុងក្រុមហ៊ុននៅតែគៀនកលៀតបានអត់ហ៊ានចេញទៅជួបគេទេអត់ហ៊ានចេញទៅជួបគេទេខ្លាចហីខទី2ហ្នឹងគឺក៏រាំងស្ទះដែរខទី3គឺខ្មាស់ខ្មាស់នេះគឺជារឿងធំតទៅពេលខ្មាស់ច្រើនទៅតើអស់នេះសំបីតែភីវក៏តោះនេះអត់ហ៊ានជួបដែរហើយលោថាការលក់អត់កើនហើយធ្វើម៉េចឲ្យការលក់កើនបើយើងនៅខ្មាស់ភីវខ្មាស់ហ្នឹងអ្នកខ្លះអត់ហ៊ានឡាយទេខ្មាស់អញ្ចឹងបាទខ្មាស់នេះអាខ្មាស់ហ្នឹងហើយអញ្ចឹង3ខហ្នឹងខ្ញុំសូមសំណូមពរទៅអ្នកទាំងអស់គ្នាថាសូមមេត្តាចំណាយពេលឈប់សម្រាកនេះមកវិញវាយអា3ខនឹងឲ្យបែកបាទត្រូវតែវាយបំបាក់3ខនឹងឲ្យបែកនៅពេលអ្នកទាំងអស់គ្នាបំបែកអា3ខនេះចេញពីក្នុងខ្លួនទាំងអស់
តោះនេះនឹងឃើញខ្លួនឯងទៅជាមនុស្សថ្មីអស់ណាអូរឿងអស្ចារ្យមែនទែននឹងកើតឡើងនៅពេលទាំងអស់គ្នាបានបំបែក3ខនេះចេញទៅក្នុងខ្លួនឲ្យអស់បាទបន្ទាប់ខ្ញុំនាំទាំងអស់គ្នាទៅស្ដាប់ដំបូងមានទាំង10ណាដំបូងមានទាំង10នេះជាដំបូងមានតម្លៃមានតម្លៃបំផុតហើយខ្ញុំស្រង់ជាពិសេសសម្រាប់អ្នកទាំងអស់គ្នាស្ដាប់នៅពេលដែលឈប់សម្រាកអញ្ចឹងពេលឈប់សម្រាកនេះជាពេលដែលទាំងអស់គ្នាត្រូវតនាំមេស្ដាប់ដំបូងមានដែលមានតម្លៃបំផុតពីបុគ្គល10រូប10ដំបូងមានពីបុគ្គល10រូបដែលមានតម្លៃបំផុតប៉ុន្តែសូមបញ្ជាក់ថាដំបូងមានដែលមានតម្លៃបំផុតនេះវានឹងคล้ายទៅជាដំបូងមានដែលអត់ប្រយោជន៍នៅពេលទាំងអស់គ្នាស្ដាប់ហើយអត់យកវាទៅប្រើណាអត់យកវាទៅប្រើខ្ញុំហៅថាជាដំបូងមានអត់ប្រយោជន៍ដំបូងមានទី1ពី Elon Musk តោះនេះស្គាល់ Elon Musk គាត់គឺជាម្ចាស់ក្រុមហ៊ុនទី3ដែលទាំងអស់គ្នាស្គាល់ Tesla អញ្ចឹងណាតោះនេះស្គាល់SpaceX បាទជាក្រុមហ៊ុនល្បីល្បីក្រុមហ៊ុនធំធំផងគាត់ហ្នឹងគាត់ហ្នឹងគឺក៏គាត់ចាប់ដើមដំបូងមកក៏ទូចដែរដំបូងហ្នឹងក៏គាត់ក្រដែរអញ្ចឹងណាប៉ុន្តែហេតុអីមកជាគាត់ជោគជ័យខ្លាំងដំបូងមានមួយដែលខ្ញុំរើសមកដើម្បីបង្ហាញអ្នកទាំងអស់គ្នានឹងគឺគាត់ថាដាក់គោលដៅបែកញើសអាខ្ញុំបកចេញពីខ្មែរពីអង់គ្លេសដែលគេហៅថា high pain threshold ដំបូងមានមួយនេះខ្ញុំពេញចិត្តមែនទែនដោយសារហេតុអីវាគឺជាដំបូងមានដែលអស្ចារ្យហេតុអីបានជាវាអស្ចារ្យគោលដៅបែកញើសបាទអញ្ចឹងបានន័យថាខែមុនតោះគ្នាសម្រាប់បាន80ខែក្រោយទាំងអស់គ្នាដាក់90ហ្នឹងអញ្ចឹងដាក់ឡើងរហូតប្រចាំខែធ្វើអញ្ចឹងមិនយើងរីកចម្រើនហ្នឹងអញ្ចឹងទោះបីអ្នកទាំងអស់គ្នាកំពុងធ្វើការឲ្យគេក៏ដោយតោះគ្នាកំពុងរស់ស៊ីក៏ដោយបាទគឺតើត្រូវរៀនចេះដាក់គោលដៅសម្រាប់ខ្លួនឯងឲ្យវាខ្ពស់ជាងម្សិលមិញគោលដៅថ្ងៃនេះខ្ពស់ជាងម្សិលមិញបាទអាហ្នឹង Elon Musk ហៅថាជាគោលដៅបែកញើសបានន័យថាមិនមែនគោលដៅដាក់ស្រួលស្រួលហើយថ្ងៃមុនសម្រាប់បាន80ហើយទៅពេលថ្ងៃនេះដាក់ទៅ60អត់ទេដាក់គោលដៅបែបហ្នឹងទាំងអស់គ្នាអត់រីចម្រើនទេអញ្ចឹងរៀនដាក់គោលដៅបែប Elon Musk គឺគាត់និយាយរួមគឺគាត់ដាក់គោលដៅបែកញើសបាទលទ្ធផលឆ្នាំនេះលទ្ធផលឆ្នាំនេះត្រូវធំជាងឆ្នាំមុនអាហ្នឹងមិនគេហៅថាលទ្ធផលបែកញើសហើយបើលេងឆ្នាំមុនធ្វើបាន100ឆ្នាំនេះធ្វើបានយកគោលដៅទៅ80អានឹងមិនមែនជាគោលដៅបែកញើសទេណានេះជាដំបូងមានទី1ហើយខ្ញុំគិតថាតោះគ្នាសាកយកទៅប្រើមើលខ្លួនឯងនឹងប្រសើរជាងមុនហើយខ្ញុំបានកំពុងតែអនុវត្តជាពិសេសតោះគ្នាមើលរបៀបដែលខ្ញុំធ្វើទាំងការ live ទាំងការធ្វើវីដេអូខ្លីៗទាំងការទៅសេទាំងការនិពន្ធសភៅទាំងការអីគឺខ្ញុំដាក់ប្រៀបធៀបទៅនឹងការងារដែលខ្ញុំធ្លាប់ធ្វើពីមុនអញ្ចឹងទេមានពាក្យស្លោកមួយដាក់នៅលើ Business Cambodia អ្នកដែលបានមកលេង office ចាប់ក្រហមចូលមកឃើញហើយគិតឲ្យខុសពីគេធ្វើឲ្យល្អជាងគេបំផុតគេហ៎អញ្ចឹងពាក្យស្លោកហ្នឹងវាចេញមកពីណានេះចេញមកពីគំនិតរបស់ Elon Musk តោះនេះឃើញខ្ញុំយកដំបូងមានគាត់យកទៅអនុវត្តទេមែនតើខ្ញុំអនុវត្តមុនតាំងគាត់ឲ្យដំបូងមានទៀតមុនដល់ខ្ញុំបានស្ដាប់គាត់ប៉ុន្តែខ្ញុំបានកំពុងអនុវត្តហើយគឺដាក់គោលដៅបែកញើសឆ្នាំនេះត្រូវធំជាងឆ្នាំមុនអ yeah. ើហើយសួរថាបែកញើសបែកញើសបំបែកញើសទេបាទវាអត់មានការរីចម្រើនទេឃើញហើយបាទអញ្ចឹងទេនេះជាដំបូងមានទី1របស់បុគ្គលដែលជោគជ័យទី1គឺលោក Elon Musk
បាទដំបូងមានល្អបំផុតទី2របស់បុគ្គលជោគជ័យទី2ណាគាត់ថាខំអភិវឌ្ឍដីល្អជាងខំលក់ដីតោះគ្នាដឹងដំបូងមានហ្នឹងជាដំបូងមានរបស់ពីណាគេទេចាំទាយបន្តិចមើលចាំខ្ញុំប្រាប់តាមក្រោយណាអញ្ចឹងទេគាត់ថារវាងការខំអភិវឌ្ឍដីហើយនឹងខំលក់ដីគឺខុសគ្នាឆ្ងាយមែនតើបាទហើយខ្ញុំពេញចិត្តជាមួយដំបូងមានមួយនេះគាត់ថាដីຕົកចោលច្រើនមែនតើអ្នកខ្លះដីຕົកចោលច្រើនមែនតើហើយអាដីຕົកចោលហ្នឹងវាអត់មានសកម្មភាពសេដ្ឋកិច្ចសម្រាប់សង្គមទេវាអត់មានទេហើយអញ្ចឹងទៅនិយាយរួមចំណូលវាអត់មានទេប៉ុន្តែប្រសិនបើយើងខំទៅអភិវឌ្ឍដីហ្នឹងអភិវឌ្ឍហ្នឹងអ្នកខ្លះគេអភិវឌ្ឍទៅជាចកាទៅអ្នកខ្លះគេអភិវឌ្ឍទៅជារោងចក្រទៅអ្នកខ្លះគេអភិវឌ្ឍទៅជាផ្ទះទៅនិយាយរួមអញ្ចឹងណាបាទអាហ្នឹងហើយជាការអភិវឌ្ឍអញ្ចឹងអភិវឌ្ឍទៅជាផ្សារទៅអ្នកខ្លះអភិវឌ្ឍទៅជាសាលារៀនទៅអ្នកខ្លះអភិវឌ្ឍទៅជាអីទៅអភិវឌ្ឍទៅជាអីក៏ដោយសំខាន់គឺពីដីហ្នឹងវាមានចំណូលហើយអត់ហើយគាត់ថាតោះគ្នាអភិវឌ្ឍដីអញ្ចឹងណានៅពេលតោះគ្នាអភិវឌ្ឍហើយនិយាយរួមវាអាចចិញ្ចឹមយើងមួយជីវិតចង់និយាយថាអាជីវកម្មនឹងវាទៅមុខទៅវាបានចំណូលជាប្រចាំនៅពេលតោះគ្នាលក់ដីចំណូលបានតែម្ដងទេឃើញទេដំបូងមានមួយនេះគឺជាដំបូងមានខ្ញុំសង្ឃឹមថាបងប្អូនដែលកំពុងតែមានដីនាំគ្នាយកដំបូងមាននឹងយកទៅអនុវត្តធម្មតាទេយកទៅធ្វើវាមិនងាយស្រួលដូចនិយាយទេនិយាយវាស្រួលប៉ុន្តែយកទៅធ្វើវាពិបាកអញ្ចឹងណាយកទៅធ្វើវាពិបាកប៉ុន្តែខ្ញុំចង់លើកតាថានេះដំបូងមាននេះវាល្អដោយសារហេតុអីតោះនេះគិតមើលបើពេលដែលយើងអភិវឌ្ឍដីអភិវឌ្ឍទៅយើងមិនបានចំណូលមកហើយគាត់ម្ចាស់ដំបូងមាននេះគាត់ថាទោះបីជាយើងអភិវឌ្ឍទៅចំណូលបានតិចមែនដោយសារចំណាយវាច្រើនណាចំណាយវាច្រើនទៅលើគម្រោងហ្នឹងចំណាយវាច្រើនប៉ុន្តែអ្វីដែលយើងចំណេញគឺសកម្មភាពសេដ្ឋកិច្ចសកម្មភាពសេដ្ឋកិច្ចហ្នឹងមានអីខ្លះដូចជាចំណីហ៎បើយើងធ្វើកសិកម្មវាមានទាំងចំណីវាមានទាំងកម្លាំងពលកម្មនៅក្នុងហ្នឹងឃើញទេអញ្ចឹងវាបង្កើតនៅចំណូលទៅដល់សង្គមទោះបីចំណូលមកយើងតិចមែនប៉ុន្តែវាបង្កើតចំណូលច្រើនមែនទែនទៅដល់សង្គមអាហ្នឹងហើយដែលគាត់និយាយថាវាល្អជាយើងគាត់ថាពាត់ដីហើយរោងចក្រមកដីហ្នឹងឡើងថ្លៃហើយចឹងយើងលក់ហ៎ហ៎ហើយអ្នកដែលធ្វើអញ្ចឹងអត់ប្រកែទៀតហ៎តោះគ្នានៅថ្ងៃថ្ងៃនៅដេកចាំដីឡើងថ្លៃទៅហើយមិនបាច់ធ្វើអីទេឃើញទេហើយទៅពេលអញ្ចឹងទៅយើងអត់ប្រកែយើងអត់បានរៀនសូត្រអីទេប៉ុន្តែអ្នកដែលគេបានអភិវឌ្ឍដីនឹងហើយចំណូលវាបានហើយដីឡើងថ្លៃទៀតល្អហេល្អមែនតើណាអញ្ចឹងដំបូងមានទី2នេះគឺខំអភិវឌ្ឍដីល្អជាងខំលក់ដីនេះជាដំបូងមានរបស់ពីណាគេនាំគ្នាទាយម្នាក់ម៉ាត់មើលទាយត្រូវទេបាទគឺដំបូងមានរបស់លោកអញ្ញាមុងវិធីណាហើយស្ដាប់ដំបូងមានគាត់ជាច្រើនទៀតនៅលើ Business Cambodia តោះនេះចូល YouTube ទៅហើយសូមមេត្តាជួយ Subscribe ម្នាក់មួយផងណាចូលទៅក្នុង YouTube ទៅនឹងឃើញហើយដំបូងមានទាំង10របស់គាត់ពេលនេះខ្ញុំលើកឡើងតែមួយទេដែលខ្ញុំគិតថាជាដំបូងមានល្អបំផុតរបស់គាត់ដំបូងមានល្អបំផុតរបស់អ្នកទី3គឺ Bill Gates Bill Gates គាត់ជាមហាសេដ្ឋីលេខ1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 ឥឡូវនៅលេខ2ទោះបីជាគាត់ចូលនិវត្តន៍អស់រាប់ឆ្នាំហើយបាទប្រហែល10ឆ្នាំហ្នឹងមែនតើ Bill Gates
បាទបើសិនបើខ្ញុំចាំមិនខុសណាបាទហើយចូលនិវត្តយូរហើយនៅមិនក៏នៅតែមានអ្នកនៅតែមានជាងគេអញ្ចឹងគឺគាត់មានក្បួនដែលធ្វើឲ្យគាត់ជោគជ័យណាអាហ្នឹងហើយជាអ្វីដែលយើងត្រូវរៀនពីគាត់អញ្ចឹងដំបូងមានរបស់គាត់គឺថាគាត់ថាអាននៅច្រើនកុំឲ្យខួរក្បាលយើងឈប់ធ្វើការ Bill Gates មាននិយាយរួមមានគេហៅថាយល់សពអាក្រក់បាទចង់និយាយថាគាត់ប្រមក្តីព្រួយបារម្ភរបស់គាត់មួយគឺដល់ថ្ងៃណាមួយដែលខួរក្បាលគាត់ពិជាលែងបានបាទធម្មតាទេយើងមនុស្សចាស់តាស់ចាស់ចាស់ទៅខួរក្បាលយើងក៏វាចាស់ដែរមនុស្សយើងកាន់តែចាស់ទៅខួរក្បាលកាន់តែចាស់ហើយអញ្ចឹងទៅចាស់ទៅវាមានជំងឺមួយគឺផ្លេចការចងចាំវាបាត់អាការចងចាំដល់ទៅពេលអញ្ចឹងហើយ Bill Gates គាត់ប្រមជាងគេគឺខួរក្បាលគាត់នឹងតែម្ដងបាទដោយសារហេតុអីសពថ្ងៃនេះគឺគាត់អានច្រើនមែនទែនគាត់រៀនច្រើនមែនទែនចូលទៅក្នុងខួរក្បាលគាត់ហើយគាត់ប្រមថាថ្ងៃណាមួយខួរក្បាលនឹងគឺវាបាត់ភាពម្ចាស់ការទៅបាត់ហើយបាត់ភាពម្ចាស់ការទៅបាត់នេះគឺជាក្តីព្រួយបារម្ភមួយបាទហើយចឹងទេដំបូងមានរបស់គាត់គាត់ថាអានឲ្យច្រើនកុំឲ្យខួរក្បាលនឹងឈប់ធ្វើការអញ្ចឹងការអាននៅពេលបងប្អូនអានមិនមែនយកតែកំណត់ទេបងប្អូនអានទៅវាធ្វើឲ្យគូក្បាលយើងធ្វើការធ្វើការដោយដៃខ្ញុំអញ្ចឹងឃើញហ៎បាទធ្វើការដោយដៃខ្ញុំអញ្ចឹងអញ្ចឹងវាធ្វើឲ្យគូក្បាលយើងធ្វើការនេះគឺជារឿងធំមែនទែនដល់ទៅពេលគូក្បាលយើងធ្វើការសុខភាពវាល្អណាហើយអញ្ចឹងអ្នកខ្លះចាស់ចាស់ទៅគាត់អង្គុយអានសៀវភៅក៏គាត់មានសុខភាពល្អដែរអានសភៅវាមិនមែនគ្រាន់តែយកគំនិតយកមករស់ស៊ីទេអានសភៅគឺវាធ្វើឲ្យសុខភាពផ្លូវចិត្តយើងរឹងមាំណាបាទឲ្យខ្ញុំអនុវត្តជាក់ស្ដែងបងប្អូនសាក់ទៅអានមើលនៅពេលបងប្អូនកំពុងរស់ស៊ីខាតអូខេបងប្អូនកំពុងរស់ស៊ីខាតបងប្អូនទៅអានសភៅខ្ញុំមកក្បាលខ្ញុំលើឧទាហរណ៍សភៅចង់ពូកែរស់ស៊ីត្រូវសលៀងបន្ថៅបងប្អូននាំនេះអានសភៅនឹងទៅវាធ្វើឲ្យអាក្តីសង្ឃឹមយើងអាជំនឿយើងវាចាប់ដើមឡើងមកវិញហ៎អាក្តីសម័យយើងវាចាប់ដើមងុំឡើងវិញជំនឿចិត្តយើងវាចាប់ដើមខ្លាំងឡើងវិញអីហើយអានឹងហើយជាលទ្ធផលនៃការអានសៀវភៅអញ្ចឹងBill Gates គាត់ថាហើយគឺអានឲ្យច្រើនណាហើយរងថ្ងៃនៅផ្ទះ Bill Gates អ្វីដែលច្រើនជាងគេគឺសៀវភៅគាត់ធ្វើដូចជាបណ្ណាល័យអញ្ចឹងបាទគឺសៀវភៅច្រើនមែនតើសភៅច្រើនមែនតើដែលគាត់បានកំពុងតែនិយាយរួមទិញច្រើនមែនតើគាត់ទិញសភៅច្រើនមែនតើនេះជាដំបូងមានល្អបំផុតទី3ដំបូងមានល្អបំផុតទី4របស់បុគ្គលជោគជ័យទី4គឺលីខ្វាន់យូណាតោះនេះស្គាល់គាត់ហើយបាទគាត់ជាស្ថាបនិករបស់សង្ហបុរីហើយចឹងទេមានគំនិតគាត់ច្រើនណាមានដំបូងមានគាត់ច្រើនមែនតើប៉ុន្តែខ្ញុំលើកយកមកតែមួយទេដំបូងមានដែលខ្ញុំគិតថាវាល្អមែនទែនសម្រាប់យើងនៅស្រុកខ្មែរគាត់ថាទោះបីមានយ៉ាងណាត្រូវបន្តការខំប្រឹងបើមិនខំទេប្រយ័ត្នធ្លាក់ខ្លួនក្រឡើងវិញនេះជាដំបូងមានមួយទៅជូនសម្រាប់បងប្អូនមួយចំនួនដែលបានខ្លាយទៅជាអ្នកមានជីវភាពរបស់អ្នកទាំងអស់នេះធូរជាជាងមុនចំណូលរបស់អ្នកទាំងអស់នេះធូរជាជាងមុនអ្នកមិនអាចបន្ថយការខំប្រឹងទេកាន់តែមានគឺកាន់តែបន្តការខំប្រឹងបើអញ្ចឹងទេគាត់ថានឹងធ្លាក់ខ្លួនក្រមកវិញអញ្ចឹងគាត់ផ្ដាំទៅប្រជាជនគាត់ចំនួនថ្មីដែលកំពុងតែរស់នៅ
ធូរធារជាងចំនួនគាត់ណាចំនួនគាត់គឺរស់នៅតានតឹងណាវាខ្វះគ្រប់មុខខ្វះគ្រប់មុខហើយចឹងទៅគេនាំគ្នាខំប្រឹងណាដើម្បីកសាងសង្ហបរិយដោយសពថ្ងៃចឹងបកទៅវិញបងប្អូនដែលកំពុងតែគ្រប់គ្រងអាជីវកម្មកំពុងតែចេញរស់ទៅបានផ្លែផ្កាហើយគឺបងប្អូនកុំបន្ធូរដៃបងប្អូនបន្ធូរដៃចាំចូលនិវត្តន៍ហ្មងចាំបន្ធូរដៃបន្ធូរដៃនៅពេលដែលមានដៃថ្មីយកមកជំនួសអ្នកជំនួសដៃយើងតើមានអ្នកជំនួសដៃយើងចាំយើងខ្លួនឯងបន្ធូរដៃនៅពេលយើងចូលនិវត្តន៍អញ្ចឹងខំប្រឹងឲ្យបានចូលនិវត្តន៍នៅហើយកុំភ្លេចខ្លួននិយាយមកបែបកុំភ្លេចដើមកំណើតខ្លួនកុំភ្លេចនៅគ្រាដែលយើងធ្លាប់ក្រគ្រាដែលយើងធ្លាប់ខ្វះខាតតោះនេះមិនអាចភ្លេចទេតើភ្លេចហើយភ្លេចការខំប្រឹងតោះនេះភ្លេចខំការខំប្រឹងហើយនាំគ្នាប្រឹងតែសុបាយនាំគ្នាប្រឹងតែសុបាយឈប់ខំប្រឹងដោយការមុនតោះនេះឈប់ខំប្រឹងដោយការមុនគឺយើងនឹងបកទៅគ្រាដើមហ្នឹងដោយការមុនអញ្ចឹងអីហើយអញ្ចឹងទៅมันអាចឈប់ការខំប្រឹងទេគ្រប់គ្នាទាំងខ្ញុំទាំងអ្នកទាំងអស់គ្នាត្រូវតែបន្តការខំប្រឹងបន្តទៅមុខទៀតរហូតទៅដល់ថ្ងៃចូលនិវត្តន៍ចូលនិវត្តន៍ប្រហែលជាទៅខំប្រឹងការងារផ្សេងគឺការងារចូលនិវត្តន៍មែនទេនេះជាដំបូងមានរបស់លោកតាលីខ្វាន់យូណាបាទដំបូងមានទី5គឺដំបូងមានរបស់លោកអញ្ញាគួយមីលីណាខ្ញុំធ្វើវីដេអូបុគ្គលទាំង10នេះខ្ញុំបានធ្វើវីដេអូហើយហើយតោះគ្នាមើលហើយពេញចិត្តនៅដំបូងមានគាត់លោកស្នើទៅអស់គ្នាចូលទៅ YouTube Business Cambodia ទៅហើយនាំគ្នាមើលគាត់ម្នាក់មួយម្នាក់មួយទៀតខ្ញុំស្រង់គំនិតគាត់ល្អល្អមែនតើតោះគ្នាអត់អាចទៅរកនៅកន្លែងផ្សេងទេដោយសារខ្ញុំប្រមូល10មកដាក់ចូលនៅក្នុងវីដេអូតែមួយទេតោះគ្នាទៅមើលវីដេអូផ្សេងតោះគ្នាមើលបានតែមួយមួយទេតោះគ្នាមើលនៅក្នុងវីដេអូនោះគឺតោះគ្នាមើលបានទាំង10តែម្ដងហើយចឹងទេមាននៅលើ Business Cambodia ណាតោះគ្នាចូល Subscribe Channel YouTube របស់ Business Cambodia ម្នាក់មួយផងបាទអញ្ចឹងលោកអង្គញាគួយមីលីក៏បាននិយាយថាជាថៅកែអ្នកត្រូវចេះដកខ្លួនចេញពីក្រុមហ៊ុនដកខ្លួននឹងបានន័យថាកុំនៅធ្វើ100មុខណាតោះគ្នាអត់អាចធ្វើ100មុខរហូតទេអត់ទេនៅក្នុងក្រុមហ៊ុនគឺត្រូវការអ្នកជំនួសដៃម្ដងមួយម្ដងមួយម្ដងមួយហើយតើយើងដកខ្លួនទៅធ្វើអីគាត់ថាដកខ្លួនទៅចូលរួមកម្មវិធីដកខ្លួនទៅបង្កើនតំណែងដកខ្លួនទៅដើមមើលអនាគតដកខ្លួនទៅដើមមើលគំនិតថ្មីដកខ្លួនដើម្បីបានគំនិតថ្មីយកមកប្រជៀបចូលទៅក្នុងក្រុមហ៊ុនអញ្ចឹងក្រុមហ៊ុនគឺត្រូវការមេធ្វើតួនាទីមួយនេះហើយអញ្ចឹងក្រុមហ៊ុនដែលអត់មានមេធ្វើតួនាទីមួយនឹងទេនិយាយនឹងក្រុមហ៊ុននឹងគឺដើរយឺតដែរដោយសារយើងមើលអត់បានមើលអនាគតយើងអត់បានយកគំនិតថ្មីយកមកអភិវឌ្ឍខ្លួនឯងឃើញណាបាទយើងអត់បានយកទស្សនវិស័យអនាគតយកមកអនុវត្តដើម្បីយកទៅបង្ហាញទៅដល់កូនក្រុមឲ្យគាត់មើលឃើញថានេះហើយគឺជាអនាគតដែលយើងត្រូវដើរឃើញហើយនេះអញ្ចឹងរឿងហ្នឹងគឺជារឿងសំខាន់មែនទែនតោះគ្នាត្រូវតែចេះដកខ្លួនចេញពីក្រុមហ៊ុនបាទមិនមែននៅក្នុងក្រុមហ៊ុនរហូតទេត្រូវតែចេះដកខ្លួនចេញពីក្រុមហ៊ុនដើម្បីទៅរកគំនិតថ្មីនេះជាដំបូងមានទី5បាទដែលជាដំបូងមានរបស់លោកអញ្ញាគួយមីលីបាទនៅសល់5ដំបូងមានទៀតបាទនៅសល់5ដំបូងមានទៀតដែលទាំងអស់គ្នាគួរតែនាំគ្នាយកទៅបាទវិភាគហើយយកទៅអនុវត្តណាកុំយកទៅអនុវត្តលៀមយកទៅវិភាគសិនបាទ
ខ្ញុំចង់ឃើញទាំងអស់គ្នាយកគំនិតដែលខ្ញុំខំប្រមូលមកនេះយកទៅមិនមែនយកទៅអនុវត្តព្រមទេគឺយកទៅវិភាគសិនពិចារណាសិនត្រូវអត់ខុសអត់ណាល្អអត់អឺមិនដែរឆ្វេងអត់ស្ដាំអត់ទៅគិតពិចារណាទាំងអស់ហ្នឹងសិនចាំយើងចាប់ដើមចេញទៅជាការអនុវត្តបាទមានសំណួរអីខ្លះទេនរគ្នាសួរសំណួរទៅបាទហើយថ្ងៃនេះគឺយើងមិនបដោតទៅលើអឺការហូស៊ីទូទៅទេគឺយើងបដោតទៅលើដមោមានដែលខ្ញុំបានស្រង់ទាំង10សម្រាប់អ្នកទាំងអស់គ្នាស្ដាប់នៅក្នុងគ្រាដែលទាំងអស់គ្នាកំពុងតែឈប់សម្រាកពីការងាររយៈពេលវែងបាទមួយទឹកហ្នឹងគឺវែងហើយបាទហើយអញ្ចឹងទេឥឡូវដល់ថ្ងៃសុខហើយអញ្ចឹងទេតើអរគ្នានាំគ្នាបាទនៅសល់ពេលវេលាតិចតួចដែលនៅសល់ហ្នឹងស្ដាប់ដំបូងមានទាំង10នេះហើយថ្ងៃច័ន្ទបកមកការងារវិញគឺតើអរគ្នារឹងមាំជាងមុនផ្លូវចិត្តក្តីសង្ឃឹមក្តីសម័យនៅក្នុងការសម្រេចជោគជ័យសម្រាប់ខ្លួនឯងបាទដំបូងមានល្អបំផុតទី6ជារបស់ Steve Jobs គាត់ជាគ្រូរបស់ខ្ញុំបាទអឺគ្រូដែលអត់ដែលបានជួបជាមួយនឹងអាកូនសាស្ត្រទេហើយយើងទៅជួបមួយគាត់នឹងតាមវីដេអូអាជួបមួយគាត់នឹងតាមរយៈការអានសៀវភៅគាត់បាទខ្ញុំអានសៀវភៅគាត់3ដង4ដងហើយបាទសៀវភៅអាដែលនិយាយពី Steve Jobs បាទចេញនៅពេលដែលគាត់ស្លាប់នឹងឯងហើយអាបានមើលវីដេអូគាត់ច្រើនសង្ខេបទៅមានចំណុចមួយដែលខ្ញុំចាំដំបូងមានគាត់អត់ភ្លេចទេគាត់ថាពេលដែលធ្វើទីផ្សារសូមផ្ដោតលើគុណតម្លៃនេះគឺជារឿងសំខាន់មែនទែនតោះគ្នាសុទ្ធតែមានផលិតផលដែលទាំងអស់គ្នាត្រូវធ្វើទីផ្សារមែនទេតោះគ្នាត្រូវធ្វើទីផ្សារអញ្ចឹងតោះគ្នាចង់ធ្វើទីផ្សារឲ្យខ្លាំងគឺតោះគ្នាត្រូវតែផ្ដោតលើគុណតម្លៃផលិតផលណាដែលមិនផ្ដោតលើគុណតម្លៃទេផ្ដោតតែរឿងផលិតផលផលិតផលផលិតផលបញ្ចុះតម្លៃផលិតផលផលិតផលនិយាយតែរឿងតម្លៃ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 តោះគ្នាគឺដល់ថ្លៃថ្លៃហើយតោះនេះអត់បានផ្ដោតទៅលើគុណតម្លៃទេគឺនិយាយរួមគឺភៀវស្ដាប់ហើយគឺស្ងាត់បាទអត់អីអត់មានអីតាក់ទាញទេបាទអត់មានអីតាក់ទាញទេអញ្ចឹងតាម Steve Jobs ទេគឺគាត់ផ្ដាំទៅអ្នកទាំងអស់គ្នាថាត្រូវតែផ្ដោតលើគុណតម្លៃផលិតផលស្អីក៏ដោយត្រូវតែមានគុណតម្លៃរបស់វាហើយយើងជាអ្នកធ្វើទីផ្សារត្រូវតែចេះនិយាយអាគុណតម្លៃនឹងឲ្យបានល្អបំផុតតោះនេះចេះនិយាយគុណតម្លៃនឹងចេះបង្ហាញទៅដល់ភ្ញៀវឲ្យបានល្អបំផុតនេះហើយជាកលឹះជោគជ័យនៅក្នុងការធ្វើទីផ្សារលើផលិតផលមួយហ៎ដំបូងមាននេះខ្លីប៉ុន្តែវាមានខ្លឹមសារវាធំធេងមែនទែនខ្លឹមសារវាធំធេងមែនទែនហើយខ្ញុំក៏ប៉ុន្តែអនុវត្តទៅលើផលិតផលដែលខ្ញុំបានផលិតជាច្រើនទាំងវីដេអូទាំងសៀវភៅទាំងកម្មវិធីបរៀនផ្សេងផ្សេងហើយជាមួយនឹងផលិតផលរបស់កូនសិស្សខ្ញុំមួយចំនួនច្រើនគឺកំពុងតែអនុវត្តគឺកសាងអ្វីដែលគេហៅថាគុណតម្លៃឃើញហ៎គុណតម្លៃនេះហើយគឺជាកលឹះធំមែនទែននៅក្នុងការរកស៊ីនៅក្នុងការលក់ដូរនៅក្នុងការធ្វើទីផ្សារបាទហើយស្ដាប់ដំបូងមានគាត់ផ្សេងទៀតនៅក្នុង YouTube Business Cambodia ណាដំបូងមានល្អបំផុតទី7បាទគឺរបស់ Mark Zuckerberg បាទគាត់ជាCEO ហើយនឹងស្ថាបនិករបស់ Facebook បាទដែលតើអ្នកនាងកំពុងតែមើល live តនឹងហើយចឹងទេបាទគាត់ថាហានិភ័យធំបំផុតនៅក្នុងជីវិតគឺអីគេតើអ្នកនាងនាំគ្នា comment អ្នកមួយមើលបាទនាំគ្នា comment អ្នកមួយមើលថាតើហានិភ័យធំជាងគេបំផុត
របស់មនុស្សយើងនៅក្នុងជីវិតគឺអីគេបាទចម្លើយគឺការមិនហ៊ានប្រថុយបាទការមិនហ៊ានប្រថុយគឺជាហានិភ័យធំបំផុតរបស់គ្រប់គ្នាតោះគ្នាធ្វើអីក៏ដោយតើអត់ហ៊ានប្រថុយទេតោះគ្នាអត់មានសកម្មភាពអីចេញមកទេបើប្រថុយវាអាចជោគជ័យវាអាចបរាជ័យមែនទេប៉ុន្តែបើបរាជ័យយើងរៀនពីបរាជ័យនោះប៉ុន្តែបើជោគជ័យយើងវាសប្បាយចិត្តមែនទេតោះនេះឃើញមានលទ្ធផលទេប៉ុន្តែបើសិនបើតោះនេះអត់មានប្រថុយអីទេតោះនេះនៅតែខ្លាចតោះនេះអត់មាននាំនេះប្រថុយអីទេអត់ហ៊ានចេញរស់ស៊ីទេគឺលទ្ធផលគឺនេះលទ្ធផលគឺចឹងគឺសូន្យលទ្ធផលគឺសូន្យហើយអាសូន្យនេះហើយគឺជាហានិភ័យធំមែនទែនមានគ្នាយើងកំពុងតែនៅធ្វើការយូរឆ្នាំមែនទែនហើយអត់ហ៊ានចេញក្នុងការចេញរស់ស៊ីទេណានេះបើនៅរហូតដល់20ឆ្នាំ30ឆ្នាំអស់ពេលល្មមនេះអស់ពេលល្មមនឹងហើយជាហានិភ័យធំបំផុតនៅក្នុងជីវិតដែលម៉ាក់សាកបឺគាត់និយាយណាម៉ាក់សាកបឺគាត់និយាយថាអាការដែលយើងមិនហ៊ានប្រថុយចេញរស់ស៊ីនឹងហើយគឺជាហានិភ័យធំបំផុតធំបំផុតនឹងដោយសារហេតុអីបាទតើគាត់នេះអត់ហ៊ានប្រថុយហើយអត់ហ៊ានប្រថុយអញ្ចឹងមួយឆ្នាំទៅមួយឆ្នាំមួយឆ្នាំទៅមួយឆ្នាំចុំ20ឆ្នាំបាត់ហើយបាទគ្នាយើងខ្លះអត់ដឹងខ្លួនទេ20ឆ្នាំបាត់ទៅហើយហើយចេកម៉ាគេចេញរស់ស៊ីតែ20ឆ្នាំគេចូលនិវត្តន៍បាត់ហើយឯងនៅកំពុងតែធ្វើការតក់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 ណាលាក់ខ្លួនឈឺអត់មានលុយទៅប៉ែតឃើញហើយអញ្ចឹងអានឹងហើយគឺជាហានិភ័យធំបំផុតនៅក្នុងជីវិតហើយតែគេហ៊ានប្រថុយគេហ៊ានប្រថុយទៅគេប្រថុយបដារៀនបដាណាហើយបងប្អូនបានមើលខ្ញុំ live ផ្ទាល់នៅលើ YouTube សំកសល់ហើយបងប្អូនចូលមើលវីដេអូបន្ថែមទៅបាទខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាហើយប្រថុយបែបណាដែលបងប្អូនគួរប្រថុយម៉ាសាកបើអត់បាននិយាយទេប៉ុន្តែខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាហើយបាទវាចេញពីសភៅកូការ៉ូស៊ីរងងំបាទនៅក្នុងសភៅហ្នឹងអ្នកដែលបានអានចូលអានលម្អិតទៅឃើញហើយប្រថុយតាម3ប្រភេទបាទហើយអ្នកដែលអត់បានអានទេទៅមើល YouTube ទៅក៏បាននៅលើ YouTube សំកសលណាហើយចូល Subscribe អ្នកមួយផងបាទអញ្ចឹងតោះទីឃើញហ៎ការដែលយើងមិនហ៊ានប្រថុយនឹងហើយគឺជាហានិភ័យធំបំផុតនៅក្នុងជីវិតអញ្ចឹងត្រូវតែនាំគ្នាប្រថុយណាអត់មានជំរើសទេអ្នកទាំងអស់នេះអត់មានជំរើសទេបើទាំងអស់នេះនៅតែខ្លាចអត់ហ៊ានប្រថុយទេចូលអាយុ40 50 60 60 60គឺចប់ហើយតោះគ្នាប្រថុយគឺយឺតពេលហើយឃើញទេបាទអញ្ចឹងតោះគ្នាកុំឲ្យខាតពេលណាស្ដាប់ដំបូងមានរបស់សហគ្រិនវ័យក្មេង Mark Zuckerberg ក៏អាយុ36ឆ្នាំហើយឆ្នាំនេះគាត់ចាប់ផ្ដើមនៅអាយុ9-10ឆ្នាំណាហើយអញ្ចឹងគ្នាយើងថាលោកគ្រូខ្ញុំ9-10ឆ្នាំគូរស់ស៊ីអត់ហ្នឹងតោះគ្នាត្រូវតែរកផ្លូវចេញអាបានគួរបាទគួរហើយតោះគ្នាត្រូវចេះប្រថុយតើចេះប្រថុយប្រថុយដោយវ័យឆ្លាតណាប្រថុយតាមបែបបទដែលខ្ញុំបានលើកឡើងនៅក្នុងវីដេអូអញ្ចឹងនាំគ្នាទៅមើលវីដេអូបន្ថែមណាដំបូងមានល្អបំផុតទី8ចេញពី Robert Kiyosaki បាទឪពុកអ្នកមានបង្រៀនកូនអ្នកក្រដែលគ្នាយើងបកជាភាសាខ្មែរនៅស្រុកខ្មែរសភៅគាត់ណាបាទហើយអញ្ចឹងទេបាទដំបូងមានល្អបំផុតដែលគាត់មានសម្រាប់អ្នកទាំងអស់គ្នាគឺត្រៀមសម្រាប់20ឆ្នាំទៅមុខផងកុំឲ្យខួរក្បាលរបស់ខ្លួនហួសដេឡេបាទនេះជាពាក្យកន្លឹះធំធំណាបាទពាក្យកន្លឹះធំធំគឺកុំឲ្យខួរក្បាលហួសដេឡេបាទណាកុំឲ្យខួរក្បាលយើងនឹងហួសដេឡេនេះគឺជារឿងសំខាន់មែនតើ
ហើយចឹងទេបាទសម្រាប់20ឆ្នាំទៅមុខតោះនេះគួរតែនាំគ្នាត្រៀមបាទត្រៀមឲ្យបានល្អតោះនេះត្រូវតែត្រៀមឃើញយ៉ាងម៉េចឲ្យខួរក្បាលយើងវាអាប់ដេតបាទវាមានអ្វីថ្មីថ្មីបើតោះនេះអត់ត្រៀមចឹងគឺរស់ស៊ីគឺទប់អត់រួចទេហើយហេតុការដោយ COVID ចឹងវានឹងមានទៅអនាគតទៀតបាទពិភពលោកអត់មានអ្វីមួយដែលថិតថេរទេហើយចឹងទេអ្នកដែលបានត្រៀមខ្លួនមុនអ្នកនោះនឹងឈ្នះហើយបាទអ្នកនោះនឹងឈ្នះអញ្ចឹងតាមដំបូន្មានរបស់ Robert Kiyosaki ទេគឺទាំងអស់គ្នាគួរនាំគ្នាត្រៀមបាទត្រៀមគឺត្រៀមខួរក្បាលណាកុំឲ្យខួរក្បាលយើងវាហួសដលេតែខួរក្បាលយើងអត់ហួសដលេទេអាជីវកម្មយើងក៏អត់ហួសដលេដែរមែនទេអាជីវកម្មអត់ហួសដលេទេនៅពេលដែលខួរក្បាលយើងអត់ហួសដលេហើយអាជីវកម្មយើងរងថ្ងៃវាអាប់ដេតចេញមកតាមណាគឺចេញតាមខួរក្បាលយើងនឹងឯងហើយអញ្ចឹងការអានការមើលការស្ដាប់គឺជារឿងសំខាន់មែនទែនបងប្អូនត្រូវប្រមូលគំនិតឲ្យបានច្រើនសម្រាប់ខ្លួនឯងឲ្យវាបានរឹងមាំដំបូងមានល្អបំផុតទី9បាទគឺដំបូងមានពីចាងស៊ីនបាទចាងស៊ីនគឺជាសហគ្រិនស្ត្រីម្នាក់ខាងវិស័យចរណទ្រព្យខ្ញុំលើកទឹកចិត្តអ្នកបងប្អូនកំពុងតែរស់ស៊ីខាងដីធ្លីខាងអចរណទ្រព្យនោះនេះចូលទៅស្ដាប់គាត់ឲ្យច្រើនគាត់មានវីដេអូច្រើនណាស់តែបងប្អូនត្រូវស្ដាប់បន្តែជាភាសាអង់គ្លេសណាហើយចង់ស្ដាប់ជាភាសាខ្មែរខ្ញុំបានធ្វើវីដេអូដំបូងមានទាំង10របស់គាត់ដែរនៅលើ YouTube Business Cambodia នោះនេះចូលស្ដាប់គាត់ទៅគាត់មានគំនិតដែលបងប្អូននេះគួរតែរៀនសូត្រតកតងជាមួយនឹងអចរណទ្រព្យហើយចឹងទេដំបូងមានដែលគាត់លើកឡើងនេះគឺតកតងជាមួយនឹងជីវិតគាត់ទេបាទកើតមកក្រអត់អីទេកុំឲ្យតែក្រក្តីសម័យហើយចឹងទេបាទគាត់កើតមកក្រគួរសារគាត់ក្រម្ដាយគាត់ធ្លាប់និយាយរួមមួយគាត់កើតគាត់នៅតូចហ្នឹងដេកនៅលើ dictionary ផងម្ដាយគាត់នៅលើតុកបាទហើយក្របាទគាត់កើតមកក្រប៉ុន្តែគាត់អត់មានក្រក្តីសម័យទេគាត់មានមហិច្ឆតាគាត់ជានារីគាត់ទៅធ្វើការនៅធនាគារធំរបស់បរទេសគាត់បកមកចិនវិញគាត់ហ៊ានមហិច្ឆតានៅក្នុងការកសាងអាគារធំធំមែនតើអាគារកាយាល័យដ៏អស្ចារ្យអស្ចារ្យក្នុងតម្លៃមួយធំធំមែនតើនៅសៀងហៃហើយនៅប៉េកាំងបាទភិកចរអាគារគាត់នៅប៉េកាំងហើយនៅសៀងហៃហើយគាត់បដោតសំខាន់គឺទៅលើអាគារកាយាល័យគាត់អត់ធ្វើផ្ទះល្វែងទេគាត់អត់ពុះដីឡូលក់ទេគាត់អត់ធ្វើផ្ទះល្វែងគាត់អត់ធ្វើខុនដូប្រហែលជាមានខ្លះប៉ុន្តែតាមមើលគឺអត់មានទេគឺគាត់បដោតសំខាន់ជាងគេបំផុតនឹងគឺអាគារកាយាល័យសម្រាប់ធ្វើការបាទប៉ុន្តែគាត់មានទស្សនៈនៅក្នុងការរស់ស៊ីដែលវារឹងមាំអញ្ចឹងដំបូងមានរបស់គាត់គឺតោះនេះកើតមកក្រអត់អីទេអត់អី No problem ណា No problem តោះនេះកើតមកក្រអត់អីទេប៉ុន្តែសំខាន់គឺតោះនេះកុំឲ្យក្រក្តីសម័យអញ្ចឹងនេះពេលតែកំពុងតែឈប់ពេលតែកំពុងតែឈប់សម្រាកនេះជាពេលដែលបងប្អូនត្រូវតែនាំគ្នាបង្កើនក្តីសម័យឲ្យបានរឹងមាំណាបកើនក្តីសម័យបានរឹងមាំនេះជាដំបូងមានទី9ដំបូងមានទី10ចុងក្រោយគឺជាដំបូងមានពីសហគ្រិនម្នាក់ដែលបានចូលនិវត្តន៍ហើយតោះគ្នាចាំឆ្លើយមើលតើម្នាក់នឹងគឺជានរណាគេនាំគ្នាឆ្លើយថាតើម្នាក់នឹងជានរណាគេគាត់ថាត្រូវតែប្រកាសថាអ្នកធ្វើការជាមួយអ្នកជឿលើក្តីសម័យដូចអ្នកបាទសក្កិនម្នាក់នេះគឺជាសក្កិនដែលខ្ញុំនិយាយច្រើនមែនទែនពីគាត់បាទហើយគាត់ចូលនិវត្តន៍ហើយគាត់ធ្វើការរយៈពេល20ឆ្នាំគាត់ចូលនិវត្តន៍ហើយក្រុមហ៊ុនគាត់ទៅជាក្រុមហ៊ុនមួយដែលធំមែនទែនបាទគ
ាត់ក៏ធ្លាប់មកស្រុកខ្មែរដែរហើយអញ្ចឹងទេបាទគាត់បានប្រាប់ថាត្រូវតែប្រកាសថាអ្នកដែលធ្វើការមួយយើងត្រូវតែមានក្តីសម័យដូចយើងអញ្ចឹងនៅក្រុមហ៊ុនមួយมันអាចមានតែបុគ្គលតែម្នាក់ដែលមានក្តីសម័យហើយសម្រាប់ក្តីសម័យនឹងទេអត់មានទេអត់មានទេនៅលើលោកនេះអត់មានទេក្រុមហ៊ុនគឺមានមនុស្សច្រើនអញ្ចឹងមនុស្សកាន់តែច្រើនហើយជឿលើក្តីសម័យដែលយើងកំពុងតែជឿនឹងនោះក្តីសម័យនឹងវានឹងនាំក្រុមហ៊ុននឹងទៅធំមែនតើណាទៅធំមែនតើហើយអញ្ចឹងទេតោះគ្នាបង្កើតក្តីសម័យហើយក្តីសម័យនឹងត្រូវតែបញ្ជាចូលទៅក្នុងបុគ្គលិកចូលមែនតែចូលទៅត្រឹមគូក្បាលទេណាចូលឲ្យដល់បេះដូងរបស់បុគ្គលិកប៉ុនខ្លាំងនេះជាការងារធំមួយដែលខ្ញុំបានកំពុងតែធ្វើសម្រាប់ក្រុមចាប់ក្រហមគឺតោះគ្នាត្រូវតែមានក្តីសម័យនឹងនៅក្នុងបេះដូងបាទត្រូវតែមានក្តីសម័យមួយនឹងនៅក្នុងបេះដូងបញ្ចាប់ក្រហមអាចហោះទៅឆ្ងាយបានណាចាប់ក្រហមអាចហោះទៅឆ្ងាយបាននេះជាក្តីសម័យដែលខ្ញុំនេះជាក្បួនដឹកនាំដែលខ្ញុំរៀនពីសហគ្រិនចុងក្រោយនេះតោះគ្នាដឹងសហគ្រិនម្នាក់ហ្នឹងពីណាគេហើយនាំមានខមមិនម្នាក់មួយមើលពីណាគេដែរបាទគឺចេកម៉ាចេកម៉ាអញ្ចឹងចេកម៉ាគាត់បានបញ្យល់យ៉ាងច្បាស់ឲ្យគាត់បានមែនតែនគាត់បានទាញបុគ្គលគាត់ជាច្រើនទៅសម័យដូចគាត់អញ្ចឹងមែនហ៎ឥឡូវគាត់អាចចូលនិវត្តន៍បានណាអញ្ចឹងសង្ឃឹមថាបងប្អូននេះអាចចូលនិវត្តន៍បានដោយចេកម៉ាដែរនៅថ្ងៃណាមួយណាបាទនៅថ្ងៃណាមួយបងប្អូននេះអាចចូលនិវត្តន៍បានអញ្ចឹងបងប្អូនឃើញហ៎ដំបូងមានទាំង10ដែលខ្ញុំបានលើកឡើងនេះជាដំបូងមានដែរមានតម្លៃមែនតែនមានតម្លៃមែនតែនហើយអញ្ចឹងទេនាំគ្នាយកឲ្យចងចាំស្ដាប់ឲ្យយល់យល់ឲ្យចាំចាំឲ្យយកទៅអនុវត្តផងណាសង្ឃឹមថាដំបូងមានទាំងអស់នេះនឹងជួយអ្នកទាំងអស់គ្នាឲ្យមានការរីចម្រើននៅក្នុងការរស់ស៊ីបាទអរគុណបងប្អូនគ្នាដែលបានតាមដានស្ដាប់ទាំងខ្លួនកំពុងតែសម្រាកនៅក្នុងពេលឈប់សម្រាកបាទរយៈពេលវែងនេះហើយជូនពរបងប្អូនធ្វើដំណើរបាទត្រឡប់មកវិញបាទដោយសុវត្ថិភាពហើយនាំគ្នាថែរក្សាអនាម័យថែរក្សាសុខភាពរបស់ខ្លួនឯងឲ្យបានល្អបាទហើយជូនពរទាំងអស់គ្នាគុំទៅត្រូស៊ីឲ្យបានកើនឡើងបន្ទាប់ពីសម្រាប់អស់មួយអាទិត្យជាងណាត្រូវដាក់គោលដៅនៅក្នុងការសម្រាប់ធ្វើការក៏ត្រូវមានគោលដៅសម្រាប់ក៏ត្រូវមានគោលដៅដែរមិនមែនសម្រាប់ចោលទេណាសម្រាប់ទាំងអស់គ្នាត្រូវរៀបចំពេលវេលាដែលទាំងអស់គ្នាត្រូវសម្រាប់ពេលវេលាយើងមានតម្លៃបំផុតសូមនាំគ្នាប្រើពេលវេលានៃជីវិតដែលខ្លីមួយនេះឲ្យមានតម្លៃបំផុតសម្រាប់ខ្លួនឯងនិងមនុស្សដែលនៅជុំវិញយើងបាទជូនពរទាំងអស់គ្នារស់ស៊ីជោគជ័យហើយកុំភ្លេចបាទទាំងអស់គ្នាចូលមើលវីដេអូផ្សេងៗទៀតបាទរបស់ខ្ញុំនៅលើ YouTube សំកសល់ណាហើយក្រៅពីនេះបាទមានសភុរបស់ក្រុមចាប់ក្រហមបាទទាំងខ្ញុំផងដែរមានច្រើនមែនតើបាទទាំងអស់គ្នាអត់ទាន់បានទិញទេបាទអាចទៅមើលនៅតាមបណ្ដាគេបានណានៅពេលឈប់នេះណាពេលឈប់នេះអាចទៅមើលតាមណាគេបានហើយក្រោយពីការឈប់នេះបាទតោះនេះរត់ឃើញទេតលាក់លេខទូរស័ព្ទមួយមកក្រុមការងារលោកគ្រូគាត់នឹងខលទៅដើម្បីទាំងជូនតកន្លែងអរគុណច្រើនហើយជួបគ្នានៅសប្តាហ៍ក្រោយទៀតបាទជំរាបលា